តែក្នុងទៅនោះអឺបងចែបងទៀតបៃលោកគ្រូខ្លុំសិនចាំបៃអើគេមកបែមើលមុខបែមើលបែមើលបាល đón tiết đón tiết à mày sao cũng chạy đi đặt tên sườn liên cho mốc mốc tiết mốc tiết មុខលៀនមុខមុខតិចអូយទៅទៅលៀនទៅThank you.
បាទអូយវាដូចតែគ្នាទេបាយស្វីមិនឆ្លងដូចគ្នាហ្នឹងបាយក្រោយបន្តិចលៀនអ្ហ៎ប្រយ័ត្នចិនខ្សែយើងអ្ហ៎សម្រាប់ទៅខាងនោះបាក់ម៉ានបាទតតឯងជិតខ្ញុំបាក់ដែរបាទអាយអាយអាយណៃឡាឈ្នះចុយមិនចាញ់បាទឯគេបានក្រុមគេឈ្នះគេញឹមហ៎ខ្ញុំខំថតទៅធួតគេណាឯងចាញ់មិនដឹង